ខ្លាចគាត់ណា បាទ ទៅក្រោយអត់ចង់នៅហើយព្យាយាមធ្វើខ្លួនឯងធម្មតាតែតែប៉ិតគេមើលឃើញគេដឹងថាស្អីនៅក្នុងខ្លួនយើងឯហ្នឹង អ្នកគេមានសិលមាន ហ្នឹង អី ហើយហើយ គេមើលឃើញ ពេលខ្ញុំទៅស្រោចទឹកហ្នឹងណាប៉ាខ្ញុំនាំខ្ញុំទៅស្រោចទឹកកន្លះខែចិត្តមួយខែស្រោចរាល់ថ្ងៃ អឺ ធ្វើការធម្មតាយើងធ្វើការមីក្រូហិរញ្ញវត្ថុស្លៀកពាក់ស្អាតស្អាតយើងមានពេលសម្រាប់ញ៉ាំបាយតែ1ម៉ោងឯង បាទ កន្លែងដែលខ្ញុំទៅស្រោចទឹកនៅទួលគោកហើយ office ខ្ញុំហ្នឹងនៅប៉ាលោកសង្ឃនៅចិត្តផ្ទះហើយពេលហ្នឹងហ៎ បាទ ខ្ញុំមានពេលតែ1ម៉ោងឯងខ្ញុំអត់ដែលបានញ៉ាំបាយថ្ងៃទេ សុខចិត្ត ដើម្បីខ្លួនឯងណា បាទ ដើម្បីជាអើឲ្យតែថាដល់ម៉ោងប្រេកណាខ្ញុំជិះទៅហើយ អឺ ទៅស្រោចទឹកហើយអត់អាចស្មៃតែផ្លុំសក់គឺមកធ្វើការទាំងសើហ្មង អឺ ពេលហ្នឹងអាណិតខ្លួនឯងហើយពេលហ្នឹងប្រឡងប្រឡង final នៅសាកលវិទ្យាល័យទៀតអើត្រូវហើយពេលប្រឡងខ្ញុំចង់ទៅម្ដងម្ដងណាគ្រូថាបើសិនជាប្រឡងអត់កើតទេលើកទៅលើកថ្ងៃក្រោយទៅចាំប្រឡងសងទៅ តោះ តែខ្ញុំថាអត់ទេខ្ញុំត្រូវតែប្រឡងគេនាំគ្នាបក់ឲ្យខ្ញុំរហូតពេលដែលអាហ្នឹងខ្ញុំដាច់មួយសាអញ្ចឹងទៅនៅពេលដែលដាច់ហ្នឹងដំបូងអឺលោកតាក៏អត់ប្រាប់យើងទេតោះតែយើងជាតោះតែយើងជាបានគាត់ប្រាប់ថាគាត់វាយម្ដងតិចម្ដងតិចណាដំបូងក៏ខ្ញុំអត់ដឹងថាវាអីនៅនៅយើងដែរ អឺ ពេលហ្នឹងខ្ញុំជូនមីងខ្ញុំទៅអឺលើករិស័យរបស់គាត់ទេប៉ុន្តែចៃដន្យអីគាត់ឲ្យខ្ញុំនឹងស្រោចទឹកដែរ អឺ ពេលឲ្យខ្ញុំស្រោចទឹកដែរគាត់ណាលោកតាចាក់ទឹកមកផ្តិលឯណាខ្ញុំចាខ្ញុំចឹងហ្មងហើយខ្ញុំអត់ដឹងតែខ្លួនខ្ញុំចឹងខ្ញុំគិតថាខ្ញុំដកដង្ហើមធម្មតាខ្ញុំអង្គុយសាពះដកដង្ហើមធម្មតាហើយទៅគាត់ស្រោចមកផ្តិលទៀត អាហ្នឹងគេ ចឹងហ្មង អ្នកផ្សេងគេឃើញ អត់អ្នកផ្សេងគេឃើញទេលោកតាដែលស្រោចខ្ញុំ ហ្នឹង ហ្នឹង ហើយលោកតាអ្នក គាត់ដឹងហើយ បាទ គាត់ស្រោចខ្ញុំតែ3ផ្តិលទេ អឺ គាត់ហៅមីងខ្ញុំមកវិញយកវាទៅផ្ទះបើគាត់ស្រោចទៀតខ្ញុំទប់អត់ជាប់មួយវាខ្ញុំដាច់ខ្យល់ងាប់ហើយ អឺអឺ ព្រោះកម្លាំងវាខ្លាំងជាងខ្ញុំ បាទ គាត់ច្អល់មុខខ្ញុំហ្មងណាគាត់ថាហែងរងថ្ងៃមិនមែនមនុស្សទេហែងខ្មោច អឺ គាត់ថាគាត់និយាយចឹងខ្ញុំអាណិតខ្លួនឯងណារបៀបថាខ្ញុំចង់ច្អល់មុខគាត់ខ្ញុំប្រាប់ថាខ្ញុំមនុស្សមិនបានថាខ្ញុំខ្មោច មិនបានថាចឹងអីចឹ ហ្នឹងហើយខ្ញុំខឹងហើយមីងខ្ញុំថាមីងខ្ញុំរត់មកជួយណាមីងខ្ញុំរត់ថាថាមិនបានដកដង្ហើមលឺម៉េះមិនបានធ្ងោលឺម៉េះ អឺ គាត់ទៅស្រោចទឹកខ្ញុំថាខ្ញុំអត់ហង អត់ដឹងខ្លួន ខ្ញុំអត់ខ្ញុំថាខ្ញុំខ្ញុំអត់ធ្ងោលឺហើយខ្ញុំអត់ដកដង្ហើមលឺទេខ្ញុំធម្មតា ធម្មតា ខ្ញុំអង្គុយស្ពះធម្មតាតា បាទ តែគេអត់និយាយអីដល់តែខ្ញុំគេស្រោចទឹកឲ្យខ្ញុំដាច់អីចឹងទៅស្រោចម្ដងមួយថ្ងៃម្ដងមួយថ្ងៃបើឲ្យដឹងថៃបានស្រោចមិនមែនតែម្ដងឬពីរដងស្រោចរហូតដល់តែយើងដាច់ទេ អឺ ដោយសារអ្នកដែលនៅក្នុងខ្លួនយើងហ្នឹងវាធំពេក អឺ យើងអាចបើយើងស្រោចផ្ដាច់ម្ដងឬពីរដងឲ្យគេចាញ់ហ្មងណាវាអត់អាចទេតែកម្លាំងយើងទប់ឲ្យឈ្នះគេយើងដាច់ខ្យល់ហ្មង បាទបាទ អញ្ចឹងគេស្រោចបដិញម្ដងតិចម្ដងតិចដើម្បីឲ្យចំហាយហ្នឹងចាញ់ម្ដងតិចម្ដងតិចរហូតដល់ដាច់ តន់ ហើយគេវាយណាដល់ពេលដែលគាត់វាយវាចាញ់ម្ដងហើយណាបានគាត់ដាច់ចិត្តប្រាប់យើងគាត់ថាធម្មតាតបើមិនឈឺយកឈើរុកណា អឺ របៀបថាគាត់ជួយស្រោចទឹកឲ្យយើងផ្ដាច់អញ្ចឹងយប់ឡើងគេមករកគាត់ហើយ អូ បីរបៀបថាព្រាយហ្នឹងគេមករកគាត់ណា បាទបាទ គេមកធ្វើបាបគាត់ចង់ដឹងថាណាខ្លាំងជាងតែចុងក្រោយគេអត់ឈ្នះលោកតាឯងទៅពេលគេអត់ឈ្នះគាត់គាត់សួរគេហើយគាត់ប្រាប់យើងគាត់សួរគេថាមកពីណាវាថាវាអត់ហ៊ានប្រាប់ទេថាវាមកពីណាតែវាប្រាប់ថាវាមកពីដើមឈើធំណា អឺ ហើយនៅឆ្ងាយមែនតើវាអត់ឲ្យយើងដឹងថាវាមកពីណាឯងវាថាវានៅឆ្ងាយមែនតើគេដាក់មន់ឲ្យវាគេសែនមន់ឲ្យវាមក អូ គេសែនមន់គេស្ដាក់របស់ឆៅរបស់ឈាមសាច់ចឹងឲ្យវា គេវិជាវាមកវាមកហើយតែវាអត់ប្រាប់ថាមកពីខាងណាឯងប៉ុន្តែខ្ញុំដឹងថាវាមកពីណាមកពីសៀមរាប អឺ តែមិនខ្ញុំដឹងអត់ដូចខ្ញុំប្រាប់ឯងពីដំបូងថាផ្ទះរបស់ខ្ញុំធ្វើទៅគឺមានគេដាក់ធ្វើអំពើនៅផ្ទះខ្ញុំ តន់តន់ អញ្ចឹងធម្មតារបៀបមិនទេ គេហៅ របៀបថា របៀប លាក់អត់ចិត្តណា អឺ រឿងវាត្រូវតែបែកណា ធំ នៅពេលដែលគាត់ទៅរកគ្រូដាក់មកយើងណាគាត់អត់ទៅម្នាក់ឯងទេគាត់នាំគ្នាពីរបីនាក់ទៅ អឺ ហើយអ្នកដែលគាត់នាំទៅហ្នឹងណាមាត់អញ្ចេះមាត់ដាច់ អឺអឺអឺតន់តន់ គេពឹងគាត់ពឹងម្នាក់ហ្នឹងឲ្យជូនទៅរកគ្រូ បាទ តែម្នាក់ហ្នឹងយករឿងហ្នឹងមកប្រាប់យើង អូតនតន យកមកប្រាប់យើងថាយាយហ្នឹងណាទៅរកគ្រូដល់សៀមរាបខនប្រាប់យើងតែប៉ុណ្្នឹងឯងតែគេប្រាប់ថាមកធ្វើយើងអីចឹងចឹងឯងអញ្ចឹងយើងអាចសរុបរួមបានហើយ គេប្រហើបប្រហើប ហ្នឹង ដែរ ហើយគេប្រហើបប្រហើប ពេលខ្លះគេអាណិតយើងដែរ ហ្នឹង ឃើញ ហើយ គ្រួសារយើងចឹង ហើយមិនមែនតែមកគ្រូហ្នឹងទៀតពោមានគ្រូនៅពោចតុងទៀត អឺ ឥឡូវគ្រូហ្នឹងគាត់ស្លាប់អត់ហើយ បាទ តែមុននឹងគាត់ស្លាប់ហ្នឹងគាត់ប្រាប់យើងអស់ហ្មងពីមុនគាត់ហ៊ានទេណាគាត់ប្រាប់យើងឯង អឺ មុនគាត់ស្លាប់គាត់ប្រាប់យើងគាត់ប្រាប់ថាគាត់សុំទោសដែលគាត់ធ្វើមកយើងព្រោះអ្នកដែលពឹងឲ្យគេធ្វើមកយើងហ្នឹងណាគេថាគ្រូហ្នឹងចង់ទាអីក៏បានដែរទ្រព្យសម្បត្តិមាសពេជ្រអីគេឲ្យទាំងអស់ឲ្យតែធ្វើឲ្យយើងវិនាស អឺ ឲ្យតែធ្វើឲ្យយើងស្លាប់គេចង់ឲ្យប៉ាខ្ញុំស្លាប់ពូខ្ញុំស្លាប់តាខ្ញុំស្លាប់ព្រោះនៅក្នុងផ្ទះខ្ញុំមនុស្សប្រុស3នាក់ហ្នឹងគឺរឹងមាំជាងគេជាពិសេសគឺប៉ាខ្ញុំប៉ុន្តែធ្វើប៉ាខ្ញុំអត់ចូលឯងមកចូលខ្ញុំដោយសារតែប៉ាខ្ញុំគាត់មានគ្រូបាត់ជាគាត់ តន ខ្លាំងដែរ តន ប៉ុន្តែតាខ្ញុំហ៎តាំងពីមកនៅផ្ទះហ្នឹងហ៎គូតាខ្ញុំធ្លាក់ខ្លួនឈឺ10ឆ្នាំជាងហ៎តម្រាំគាត់ស្លាប់ហ៎ រហូតគាត់ផុតចឹងទៅ ហ្នឹងហើយហើយគាត់នៅទាំងវេទនារាល់ថ្ងៃយកគាត់ទៅពេទ្យណាឆ្លោះអីក៏អត់ឃើញដែរត្បិតតែគាត់ចាស់មែនមិនដែរ អឺ យើងអេកូយើងឆ្លោះយើងមិនក៏អត់ឃើញថាគាត់មានជំងឺអីទេអត់ឃើញអីទាំងអស់តើតែគាត់ស្លាប់បានយើងដឹងថាគេធ្វើតើតែគាត់ផុតធ្វើអញ្ចឹងពេលអញ្ចឹងយើងមានអារម្មណ៍ថាមិនបានយើងដឹងតាំងពីដើមតែហេតុអីបានយើងបណ្ដោយឲ្យវាអញ្ចឹងរាល់ថ្ងៃហ៎ អឺ តែពេលខ្លះទទួលស្គាល់ថាវាហត់មែន បាទ រហូតដល់យើងមានអារម្មណ៍ថាយើងសុំចាញ់ អឺ